បាទគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរបងប្អូនមានតម្រុយចែកជូនទៅដល់បងប្អូនជាប្រចាំថ្ងៃបន្តទៀតហើយណាបងប្អូនបាទហើយសម្រាប់ការពីម្សិលមិញគឺចូលលេខធំណាបងប្អូនណាចូលលេខ3ខ្ទង់បាទចូលមួយក្របតែវាចូលពេលយប់ណាបងប្អូនបាទចូលលេខគុណបាទហើយចំពោះលេខត្រង់គឺ CC មួយក្របអញ្ចឹងទៅមុននឹងមើលការធ្វើតម្រុយរបស់បងប្អូននិងប្រាប់ពីលទ្ធផលបាទឲ្យបងប្អូនជួយចុច like និងជួយ subscribe ឲ្យបងប្អូនម្នាក់មួយផងណាបងប្អូនណាបាទហើយនឹងបើករូបកណ្ដឹងផងដើម្បីពេលដែលបងប្អូនផុសវីដេអូទៅគឺបានឃើញរាល់ថ្ងៃបាទយើងទៅតាមដាននៅលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនសម្រាប់ថ្ងៃទី14បាទពេលថ្ងៃម៉ោង 4:30 នាទីបាទយើងទៅមើលទាំងអស់គ្នាណាបងប្អូនបាទដល់បងប្អូនសម្រាប់ថ្ងៃទី14ថ្ងៃទី10អធិស្ឋានណាបងប្អូនណាសម្រាប់ថ្ងៃទី15បាទអធិស្ឋានច្រឡំថ្ងៃទី14បាទថ្ងៃទី15កាលពីម្សិលមិញណាប៉ោះអាបាទគឺវាចេញ21ណាបងប្អូនលេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺចេញ982បាទហើយសម្រាប់ប៉ោះក្រោម BCD យើងគឺចេញខ្ទង់10ណាបងប្អូនណាបាទគឺចេញ14បាទ B ប៉ោះ C គឺចេញ11ប៉ោះ D គឺចេញ11បាទអញ្ចឹងទេខ្ទង់10នេះគឺចេញ3ប៉ោះណាបងប្អូនណាបាទចេញ2ប៉ោះ3ប៉ោះអធិស្ឋានបាទគឺចេញ3ប៉ោះណាបងប្អូនណាទាំងប៉ោះ B ទាំងប៉ោះ C បាទនិងប៉ោះ D បាទអញ្ចឹងទេវាចេញច្រើនម្សិលមិញចេញ10បាទចេញខ្ទង់10បាទហើយសម្រាប់លេខ3ខ្ទង់ប៉ោះ B គឺចេញ611បាទប៉ោះ C គឺចេញ146ប៉ោះ D គឺចេញ461បាទហើយនេះជាលទ្ធផលម៉ោង 4:30 នាទីណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនណាដែលក៏អត់តាន់បានដឹងនៅលទ្ធផលកាលពីម្សិលមិញណាបងប្អូនគឺបងប្អូនបានប្រាប់ខាងលើនេះបាទទេបងប្អូនអាចមើលទៅណាទៀងផ្ទាត់បាទនៅលទ្ធផលកាលពីម្សិលមិញបន្តិចបាទអញ្ចឹងយើងទៅមើលលទ្ធផលពេលយប់វិញម្ដងម៉ោង 6:30 នាទីបាទបាទបងប្អូនសម្រាប់ម៉ោង 6:30 នាទីបាទប៉ោះ A គឺមាន4ប៉ោះណាបាទគឺមាន93 79 22 73បាទហើយសម្រាប់លេខ3ខ្ទង់ចេញពី37បាទ407និង256ណាបងប្អូនណា256បាទហើយសម្រាប់ប៉ោះក្រោមបាទ BCD បាទសម្រាប់ប៉ោះ BCD គឺចេញបាទប៉ោះ B គឺចេញ41ប៉ោះ C គឺចេញ95បាទប៉ោះ D គឺចេញ45បាទហើយលេខ45នេះគឺបងប្អូនផ្ដល់ជូនដល់សមាជិកណា4554បាទហើយសម្រាប់លេខ3ខ្ទង់គឺចេញ795បាទប៉ោះ B 417ប៉ោះ C 179គឺប៉ោះ D បាទចឹងទេណានេះជាលទ្ធផលពេលល្ងាចណាម៉ោង 6:30 នាទីបាទហើយអធិស្ឋានផងណាបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើទៅបាទគឺតែងតែមានខុសបាទគឺមានត្រូវបាទហើយចឹងទេបើសិនមានកន្លែងណាខុសឆ្គងបាទសូមអធិស្ឋានផងណាបងប្អូនព្រោះថាបងប្អូនធ្វើតម្រុយចែកជូនទៅដល់បងប្អូននេះគឺចង់ឲ្យបងប្អូនត្រូវណាបាទមិនមែនចង់ឲ្យបងប្អូនយកទៅលេងហើយចេះតែលេងយកទៅខុសទេណាបងប្អូនអញ្ចឹងទេបើសិនណាបងប្អូនយកទៅលេងត្រូវក៏បងប្អូននឹងសប្បាយចិត្តជំនួសបងប្អូនដែរបាទទោះថាបងប្អូនមិនឲ្យជាសកលអ្វីក៏ដោយតែបងប្អូននៅតែសប្បាយចិត្តណាបងប្អូនសប្បាយចិត្តចំពោះលេខដែលបងប្អូនបានផ្ដល់ឲ្យបាទហើយសម្រាប់ការធ្វើតម្រុយបងប្អូនណាសូមចាត់បងប្អូនកន្លែងនឹងបន្តិចសម្រាប់ការធ្វើតម្រុយវាតែងតែមានត្រូវមានខុសណាបងប្អូនណាហើយនឹងមានលេខលើមានលេខក្រោមបាទខ្លះណាវាស៊ីមួយលេខខ្លះណាវាត្រង់អញ្ចឹងណាអញ្ចឹងទេបើសិនមានកន្លែងណាបងប្អូនអាចកែតម្រូវខ្លះអាចឡើងឬក៏អាចចុះខ្លះតាមដែលលេខបងប្អូនស្រឡាញ់ណាបងប្អូនណាបាទហើយសម្រាប់សមាជិកគឺបងប្អូនផ្ដល់បាទចំពោះសមាជិកគឺបងប្អូនផ្ដល់លេខល្អចែកជូនដល់បងប្អូនណាបាទអាចຕົកនៅមួយក្របណាបងប្អូនណាសម្រាប់សមាជិកគាត់យកទៅលេងបាទហើយចំពោះលេងហ្នឹងគឺមានថ្ងៃមានយប់បាទឲ្យលេងមានថ្ងៃមានយប់បាទអញ្ចឹងយើងទៅតាមដាននៅវីដេអូដែលបងប្អូនធ្វើតម្រុយការពីម្សិលមិញបន្តិចណាបងប្អូនតើវាចូលលេខអ្វីខ្លះបាទ
បាទដល់បងប្អូនសម្រាប់ការពីម្សិលមិញណាបាទថ្ងៃទី15ណាបាទតម្រុយដែលបងប្អូនឲ្យគឺខ្ទង់10មាន12ដែរណាបងប្អូនណាបាទសម្រាប់ខ្ទង់នេះគឺមាន12តែវាចេញ11ទាំង2ប៉ុសណាបងប្អូនណាអញ្ចឹងទេវាស៊ីមួយលេខបាទគឺស្ដាយមែនតើណាបងប្អូនណាស្ដាយរឿងថាវាស៊ីមួយលេខបាទពេលថ្ងៃគឺចេញដល់3ប៉ុសវាលោតមកស៊ីលេខមួយលេខតឲ្យបានបាទអញ្ចឹងទេបាទសោកស្ដាយផងចំពោះលេខដែលបងប្អូនឲ្យទៅវាអត់បានចំបាទហើយចំពោះលេខមួយលេខទៀតណាបងប្អូនណាបាទចំពោះមួយលេខទៀតគឺបាទខ្ទង់កៅពេលយប់ណាបងប្អូនណាបាទខ្ទង់កៅវាចេញឡើង2ប៉ុសណាបងប្អូនវាចេញ93ហើយ95ណាវាស៊ីមួយលេខដែរនេះបងប្អូនឲ្យ94នេះតែវាស៊ីទៅវាឡើង95និង93ប៉ុស A និងប៉ុស C បាទស្ដាយមែនតើណាបងប្អូនណាបាទស្ដាយមែនតើបាទសម្រាប់ខ្ទង់កៅបាទហើយសម្រាប់លេខអូខ្ទង់ក៏អត់បានចូលដែរបងប្អូនណាម្សិលមិញគឺបានចូលដល់លេខត្រង់វាចិត្តប្រឆិតដល់លេខត្រង់ទេណាបងប្អូនបាទតែចំពោះលេខ3ក្របគឺមានចូលแล้วបងប្អូនណាបាទហើយសម្រាប់នេះបងប្អូនណាសម្រាប់5 14នេះគឺបាទគឺបងប្អូនឲ្យម្សិលមិញថ្ងៃ15ហ្នឹងគឺពេលបាទពេលថ្ងៃហ្នឹងបងប្អូនណាបាទពេលថ្ងៃគឺវាចេញនេះបងប្អូនបាទវាចេញ146ចឹងវាស៊ីលេខ5មួយលេខបញ្ចេញ145ទៅក៏បានចូលបងប្អូនឲ្យ514យកទៅគុណលេខណាបាទអញ្ចឹងវាស៊ីអាលេខកន្លែងហ្នឹងមួយលេខណាបាទហើយសម្រាប់ពេលយប់ណាបងប្អូនណាសម្រាប់ពេលយប់គឺវាចូលបាទចូលប៉ុសបាទចូលលេខត្រង់បាទ3ក្របចូលលេខគុណអធិស្ឋានណាបាទប៉ុស A នេះបងប្អូនណាលេខ3ខ្ទង់ក៏ចូលមួយក្រប237បាទបងប្អូនឲ្យបាទគឺបងប្អូនឲ្យ732ណាបាទ732បាទអញ្ចឹងទេបងប្អូនណាសម្រាប់លេខត្រង់នេះគឺចូលសម្រាប់លេខយកតគុណនេះគឺចូលណាសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីបាទណាបងប្អូនណានេះ237និងបាទនឹង732បាទអញ្ចឹងវាស៊ីវាចូលលេខគុណណាបាទវាចូលលេខគុណបងប្អូនបាទអញ្ចឹងវាចូលលេខធំណាបងប្អូនណាបងប្អូនណាដែលគាត់យកទៅលេខអាចចូលលេខត្រង់លេខគុណចំពោះពេលល្ងាចម៉ោងបាទម៉ោង 6:30 នាទីហើយបងប្អូនបញ្ជាក់ទៀតសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងដើម្បីបងសេវាអាចតាក់ទងតាមរយៈលេខទូរស័ព្ទនេះណាបងប្អូនណាបាទតាមរយៈលេខទូរស័ព្ទពីខ្សែនេះបាទអាចតាក់ទងបានណាបងប្អូនណាបាទហើយសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី16បាទគឺមានភាគរយល្អដូចគ្នាបាទអញ្ចឹងបងប្អូនអាចទៅតាមដាននៅថ្ងៃទី16ទាំងអស់គ្នាបាទដល់បងប្អូនសម្រាប់ថ្ងៃទី16គឺបងប្អូនមាន6ក្របចែកជូនទៅដល់បងប្អូនយកទៅលេងទៀតហើយណាបងប្អូនណាបាទហើយសម្រាប់លេខបាទគឺបងប្អូនសូមបញ្ជាក់ឲ្យបងប្អូនយកទៅលេងបន្តិចណាបាទគឺ6ក្របនេះគឺមានក្នុងចំណោមលេខហ្នឹងគឺមានអាចនឹងមានចេញសម្រាប់ថ្ងៃទី16ហ្នឹងអញ្ចឹងទេបងប្អូនអាចយកទៅលេងណាកុំភ្លេចណាទាំងថ្ងៃទាំងយប់ណាបងប្អូនណាបាទគឺបងប្អូនឃើញធ្លាក់មកល្អសម្រាប់ថ្ងៃហ្នឹងណាទី16ហើយបើចំពោះអ្នកដែលគាត់ចង់តាក់ទងសម្រាប់លេខល្អយកទៅលេខអាចតាក់ទងបាទជាមួយលេខដែលបងប្អូនប្រាប់ខាងលើណាតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែបានបាទហើយសម្រាប់លេខ6ខ្ទង់គឺមានបាទ91ណាបងប្អូនណា91 37 74 26 87បាទនឹង17ណាបងប្អូនណាបាទហើយចំពោះលេខណាបងប្អូនណាចំពោះលេខថ្ងៃនេះគឺអាចនឹងមានខ្ទង់7ណាចេញលេខ7ខាងចុងណាបងប្អូនណាបាទអាចនឹងមានចុង7បាទហើយសម្រាប់លេខដែលបងប្អូនចង់ឲ្យបងប្អូនយកទៅគុណគឺមានបាទគឺមាន19ណាបងប្អូនណា19គុណបាទយកតាមមួយក្របនឹងយកទៅគុណបានហើយណាបងប្អូនណាបាទហើយសម្រាប់លេខដែលបងប្អូនយកមកដាក់លេខពិសេសគឺមាន3ក្របណាបាទ3ក្របគឺមាន91បាទ87 74ណាបងប្អូន74ហើយដោយបងប្អូនបញ្ជាក់ទៀតណាបងប្អូនណាសម្រាប់លេខ91ហ្នឹងបងប្អូនយកទៅលេងសូមមេត្តាយកទៅគុណលេខផងណាបងប្អូនហើយសម្រាប់លេខហ្នឹងគឺអាចលេងបានទាំងម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទបូកប៉ុសណាបងប្អូនណា A B C D បាទហើយសម្រាប់លេខអូខ្ទង់គឺមានបាទគឺមាន2បាទគឺមានអូខ្ទង់8ណាបងប្អូនណាបាទ2ក្របមានខ្ទង់8និងខ្ទង់9បាទ
ហើយបងប្អូនអាចយកទៅបោកបានណាបោកប៉ោះបានហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ2គ្រាប់ដែរបាទលេខល្អណាបាទគឺមាន714ណាបងប្អូនណា714បាទនិង862បាទ714និង862ណាកុនលេខណាបងប្អូនណាកុំភ្លេចរឿងកុនលេខណាសម្រាប់លេខ3ខ្ទង់បាទគឺបងប្អូនបញ្ជាក់ឲ្យបញ្ជាក់ទៀតណាព្រោះថាលេខ3ខ្ទង់បើយើងយកទៅលេងត្រង់គឺវាមិនអាចចូលទេបាទអញ្ចឹងបញ្ជាក់ប្រាប់បងប្អូនគឺយកទៅលេងកុនប៉ោះបាទកុនលេខផងនិងបូកប៉ោះផងណាបងប្អូនណាហើយលេងបានទាំងថ្ងៃទាំងយប់ដូចគ្នាបាទហើយដោយបងប្អូនបញ្ជាក់ខាងលើអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែនេះណាបងប្អូនណាបាទតាក់ទងដើម្បីបានលេខល្អយកទៅលេងប្រចាំថ្ងៃបាទហើយការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃនេះបាទគឺមានតែប៉ុណ្ណឹងណាបងប្អូនណាបាទសម្រាប់ថ្ងៃទី16ជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃនេះបាទទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកទៀតណា